បន្ទាប់ពីយើងជិះម៉ូតូមកដល់កន្លែងដែលគោលដៅដែលយើងត្រូវទៅរកហើយបងប្អូនយើងក៏ចាប់ផ្ដើមដើរប្រមាញ់ទៅហើយព្រោះអីយប់នេះយើងមកតែឯងបងប្អូនអូគ្នាគ្នាយើងគាត់មានរវល់មានអីគាត់អត់បានមកជាមួយយើងទេបងប្អូនអើយដោយសារអីគាត់មានបាញ់ថ្នាំសណ្តែកថ្នាំអីចឹងណាហើយយើងក៏មកភ្លាមចឹងទៅក៏ជួបមួយភ្លាមបងប្អូនជួបមួយហ្នឹងក៏ធំគួរសមដែរបងប្អូនអានេះខ្ញុំសេរីវាឲ្យជិតរយហើយបានថតក្បាលវីដេអូបន្តិចឲ្យបងប្អូនមើលហើយពេលដែលជួបហ្នឹងក៏រៀងប្រផាត់ប្រភីងដែរបងប្អូនដោយសារអីវាដេកពីមុខរុនហ្នឹងបងប្អូនដល់ពេលវាដេកពីមុខរុនហើយដល់វាដេកពីមុខរុនខ្ញុំក៏ដល់ពេលវាក៏លេចឃើញយើងទៅវាក៏នេះបងប្អូនវារត់ចូលរុនវារត់ចូលរុនដល់រត់ចូលរុនវានៅសល់កតុយបន្តិចខ្ញុំក៏អត់បាញ់ទេដោយសារអីអកស៊ូខ្ញុំវារៀងចង់ដាច់មកជាហៀងដល់ពេលអញ្ចឹងខ្ញុំក៏ស្ទុះចាប់អាកតុយវាហ្នឹងទាញមកទៅហឹងមកខ្វាក់មកកវត្តកវត្តចេញមកក្រៅឆ្ងាយពីភ្លឺហ្នឹងមកហើយដល់ពេលវាររុនវារផ្លូវចូលមកខាងនេះបងប្អូនចូលមកខាងភ្លឺវិញវាព្យាយាមចូលមកខាងភ្លឺវិញតែខ្ញុំឆ្កឹះអត់ឲ្យវាចូលដូចវាដឹងវាដឹងថាភ្លឺរុនវាវានៅណានៅណាអញ្ចឹងវាដឹងអញ្ចឹងវាធ្លាប់កន្លែងទឹកដីវារស់នៅអញ្ចឹងវាចង់ចូលទៅវិញតែគាត់ថាយើងវាចូលទៅមិនរួចបើយើងចូលវាចូលទៅយើងឆ្កឹះចូលទៅយើងយើងឆ្កឹះហើយវាព្យាយាមចូលវាព្យាយាមរត់អញ្ចឹងណាតែគាត់ថាពេលដែលវាព្យាយាមហ្នឹងវាយើងនៅហ្នឹងវាទៅណារួចដល់ពេលវាប្រឹងកិច្ចដែរតែវាកិច្ចអត់រួចអូបងប្អូននេះវាព្យាយាមរត់ទៅរកភ្លឺតែខ្ញុំចេះតែឆ្កឹះចេះតែពវៀងវាឲ្យវាទៅកាលណាតែវាទៅរកភ្លឺវាស្ដុកវាររុនរកអីវាឃើញហើយអាអានេះផងដែរអូខ្ញុំជួបហ្នឹងជួបប្រហែលជាម៉ោងម៉ោង9បងប្អូនជួបប្រហែលជាម៉ោង9ណាហើយហើយចេះតែយកយកអាអាក្របព្រួយហ្នឹងចេះឆ្កឹះវាដើម្បីចង់ឲ្យដឹងឲ្យឲ្យសលេងវាបងប្អូនគាត់ចង់បានសលេងស៊ីនសលេងវាឮសលេងមិនអីមិនធម្មតាពោះពឹសបងប្អូនពេលដែលវាពេលដែលវាចាល់ច្រកជាមួយយើងហើយវាឲ្យសលេងឈូតឈូតឬក៏ស៊ូតស៊ូតអីចឹងណាដើម្បីបន្លាចយើងដើម្បីកំឡាយយើងកុំឲ្យយើងទៅបៀតបៀនវាតែប្រភេទពស់ពឹសមិនថាពស់អីក៏ដោយសត្វអីក៏ដោយវាតែងតែខ្លាចយើងហើយបងប្អូនវាមិនដែលឈ្នះមនុស្សយើងទេព្រោះអីវាវាគ្នាមានដៃមានជើងឯណាទៅឈ្នះយើងយើងខួរក្បាលយើងក៏ឆ្លាតជាងកម្លាំងយើងក៏ធំជាងទ្រាំគោក្របីនៅតែយើងធ្វើឈ្នះវាទ្រាំពុះប៉ុណ្ណឹងហើយដល់ពេលវារើពីយើងអស់ចិត្តអស់ចង់បងប្អូនពេលហ្នឹងវាចាប់ផ្ដើមវេនហើយខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងបន្តិចបងប្អូនអាកន្លែងវាវេនហ្នឹងណាបងប្អូនអាពុះវេននេះគឺជាវាចាប់ផ្ដើមការពារខ្លួនវាហើយពុះវេពុះវេនណាពុះវេនមិនថាថ្លាន់មិនថាមិនថាពុះអីក៏ដោយឲ្យទៅវាវាចេវាវេនវាវេនហ្នឹងវាវាចង់និយាយថាកវាមិនកលាក់កលាក់មែនអត់កាលណាតកវាកលាក់កលាក់វាមានអាឡង់ឆក់ខំបានឆ្ងាយអញ្ចឹងអញ្ចឹងវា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 វេននេះវាវេនហ្នឹងមិនមែនវេនដើម្បីអីទេគឺវាវេនត្រៀមត្រៀមវាយបហាយើងណាបងប្អូនបើសិនជាវាដេកតាមរបភ្លឺរបអីបងប្អូនវាអត់ដេកទៅតឹងខ្លួនទេវាដេកវេនចាំចាប់ចំណីហើយពួកអាហ្នឹងបើវាបើវានៅត្រង់ស្ដោកហ្មងអាហ្នឹងយើងអត់ខ្លាចវាទេអាហ្នឹងបើយើងដើរជន់វាក៏វាស្ទុះខំយើងអត់តដែរតែបើវាវេនចេះណាបងប្អូននោះវាវេនដាក់កឡើងរួញអញ្ចឹងមានន័យថាកម្លាំងឆក់ដូចកែងដៃយើងក៏ឆក់ទៅមុខអញ្ចឹងណាអាហ្នឹងវាវេនចាំចាំវាបហាយើងបងប្អូនអាហ្នឹងអត់បានទេហើយបើបើបើពោះថ្លាន់វិញពេលដែលវាចិត្តចាប់ចំណីវាធ្វើខ្លួនលងរួញវារួញអស់ចិត្តអស់ចង់ហើយមើលតែចំណីទៅថាដល់គោលដៅវាគៀកវាមែនទែនហើយវាខំវប់វាយកខ្លួនវានឹងរុំរឹតដើម្បីឲ្យចំណីនឹងស្លាប់ទៅវាអាចនឹងលេបបដ ாய் ហើយបើបើអានេះក៏អញ្ចឹងដែរបងប្អូនឲ្យតែឃើញរួញអញ្ចឹងគឺគេចាប់ផ្ដើមការពារខ្លួនវាហើយហើយយើងឆ្កឹះយើងអីក៏លេងរើដូចមុនដែរបងប្អូនវាដឹងថាវាទៅណាលេងរួចហើយគឺអញ្ចឹងវាវាត្រៀមវាត្រៀមវាបហាយើងហើយមិនថាសัตว์អីក៏ដោយឲ្យទៅទៅក្បែរវាមិនថាកដោមិនថាអីទេបងប្អូនគឺវាគឺវាវាយប្រហាយបើកដោវិញវាពួកអានេះវាវាខំកដោមិនខំភ្លឹបលេបផ្លាប់ដោយពោះថ្លាន់ទេណាបងប្អូនវាខំហើយវាប្រឡែងសិនវាចាំមើលគោលដៅដែលវាខំហ្នឹងវាងាប់អត់មិនមែនខំហើយខំហើយលេបភ្លាមភ្លាមដូចថ្លាន់លមូយករឹតសត្រូវឲ្យស្លាប់អានលេបទេបើអានេះអត់ទេបងប្អូនពេលដែលវាខំហើយអញ្ចឹងវាប្រឡែងសិនវាប្រឡែងឲ្យ ឲ្យចំណីវានឹងរត់បានប្រមាណប្រមាណម៉ែត្រអញ្ចឹងបានវាទៅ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 ខំលេបស៊ីតាមក្រោយតែបើកដោវិញវាខំមកផ្លប់ហ្នឹងរត់មិនរួចពីវាប្រមាណទេឬក៏កដោភាកច្រើនរត់ចូលទៅក្នុងរុនវាដែលដែលវាដែលវាដេកនៅហ្នឹងហើយហើយត្រឡប់វាវាវាចូលដេកក្នុងរុនគេដូចថាវាស៊ីកដោរុននឹងអស់អញ្ចឹងវាចេញពីរុនហ្នឹងវាទៅនៅរុនមួយទៀតអញ្ចឹងក្នុងរយៈពេលមួយអាទិត្យហ្នឹងវាអាចដូរចន្លោះពីរុន1ទៅរុន2បើមិនរុន2ទៅរុន3កម្រវានៅមួយកន្លែងណាព្រោះអីខ្ញុំសង្កេតតាមដានប្រហែលឆ្នាំខ្ញុំដឹងដោយសារយើងធ្លាប់ថាងកន្លែងហ្នឹងយើងយកវាអត់បានទេយើងជួបមួយដែរនៅក្នុងរុនយើងយកវាអត់បានទេមលងស្អែកខានស្អែកយើងអត់ជួបកន្លែងហ្នឹងទៀតទេយើងទៅជួបអាកន្លែងខុសពីហ្នឹងប្រហែលជា3 4 10ម៉ែត្រខុស3 4 10ម៉ែត្រអញ្ចឹងពួកអស់នេះវាចូលចិត្តនៅរុនគេណាបងប្អូនវាវានៅរុនគេវាអត់វាអត់នៅរុនវាទេព្រោះអីវាមានមានមានដៃមានជើងណាតកាយរុនដូចគេអញ្ចឹងវានៅកន្លែងគេហើយវាវាខំទៀតវាវាស៊ីចំណៃទៀតហើយវីដេអូនេះផងដែរក៏សូមបញ្ជាក់ទៅដល់បងប្រុសម្នាក់ដែលគាត់ថាអូទុកវាខ្លះទៅដើម្បីស៊ីកដោស៊ីអីជួយកសិករបើមិនជួយបើមិនជួយកសិករទេក៏បំផ្លាញធម្មជាតិប្រយ័ត្នធម្មជាតិបំផ្លាញវិញនៅនៅពេលណាមួយអញ្ចឹងខ្ញុំវីដេអូហ្នឹងក៏បញ្ជាក់ប្រាប់បងដែរអូបើពស់ផ្សេងផ្សេងដូចជាពស់ព្រេងពស់ព្រៃអីខ្ញុំមិនដែលប៉ះពាល់ទេបងតែបើថាពស់នេះមួយខ្ញុំអត់ទុកទេបងប្អូនដោយសារអីគោគោក៏វាមានគោក៏វាខាំងាប់ហើយចុះបើសិនជាវាខាំគោងាប់ហើយសិតទ្របរបស់យើងតម្លៃថ្លៃរាប់លានវាខាំងាប់វាខាំអីទៅយើងមិនខាតបងហើយចុះបើវាខាំគោអាហ្នឹងសัตว์នឹងសัตว์ចុះបើវាខាំមនុស្សពេលយើងទៅទៅស្រែទៅអីបងបងបងឯងគិតមិនអញ្ចឹងមិនថាវីដេអូខ្លះយើងមិនចេះថាអភិរក្សទេណាបងយើងយើងគួរគិតដែរកន្លែងខ្លះយើងគួរអភិរក្សកន្លែងខ្លះយើងមិនគួរអភិរក្សហើយសัตว์នេះគឺជាមិនមែនសัตว์អំបូរដែលដែលគេអភិរក្សទេសัตว์នេះនេះព្រោះអីវាមានបង្កគ្រោះថ្នាក់ដល់សហគមន៍ដល់ប្រជាពលរដ្ឋបងប្អូនយើងទៅធ្វើស្រែចម្ការណាបងប្អូនអានេះអត់បានទេពឹសវាខ្លាំងណាស់ពឹសវាអតាមសភៅពេទ្យគឺវាខ្លាំងប្រហាក់ប្រហែលនឹងពស់វែកដបោកវែកកបីវែកសង្ហែហើយហើយខ្ញុំមកចង្រៃអាសយសយអាវាយវាហ្នឹងបងប្អូនវាយលិចវាយកើតហ្នឹងបាក់អាក្របរួយហ្នឹងមានបានបាញ់ទេបាក់ងៀងដល់ពេលកំភ្លើងបាក់ងៀងក្របបាក់ងៀងមានតែធ្វើអីកើតបងប្អូនមានតែបាញ់អីកើតមានតែភ្ជុងភ្ជុងចោលហ្នឹងមានតែបាញ់ខុសវាយហ្នឹងឯងបងប្អូនមើលក្បាលមើលភ្នែកវាបងប្អូនក្បាលកំម៉ែងតែកកវាអត់ធំទេបងប្អូនកកវាត្រឡប់កវាភាកច្រើនប៉ិនប៉ិនមេដៃហើយបើថាអត់ធំហ៎បើប៉ិនមេជើងតែបើបើប៉ិនមេជើងនឹងមិនទូចទេណាបងប្អូនខ្លួនណាអានេះយើងដើររកទៀតបងប្អូនដើររកទៀតអានេះគឺជាមេឃវារៀងខែភ្លឺដែរឥឡូវខែភ្លឺយើងដើររោខ្លះអីខ្លះចឹងទៅជាឈួលមើលឆ្វេងមើលស្ដាំតាមភ្លឺបងប្អូនភាគច្រើនវាចេញមកដេកតាមអែបអែបភ្លឺចេញពីរុនមកហើយអានេះបើភ្លៀងពេចបាច់វិញអត់ចេញទេបើភ្លៀងពេចបាច់ភ្លៀងខ្លាំងភ្លៀងអីអត់ចេញទេបងប្អូនហើយចេញពីហ្នឹងទៅនេះខ្ញុំជួបពវែកមួយទៀតហើយពវែកនេះខ្ញុំបាញ់ខុសអាភ្លើងបាក់ងៀងមិញហ្នឹងបាញ់ខុសបងប្អូនហើយបាញ់ខុសបកក្រោយលឿនចុយយើអើយហើយពវែកនេះខ្ញុំក៏មិនច្បាស់ពស់វែកអីដែរណាខ្ញុំបកក្រោយបងប្អូនខ្ញុំក៏មិនច្បាស់ថាពស់វែកដបោកឬក៏ពស់វែកកបីដែរអូអាអាមួយយប់ពីរយប់មុនខ្ញុំបានមួយតែមានបងប្អូនគាត់ខមមិនថាពស់អពស់វែកដបោកបងអពស់វែកដបោកអូនឬក៏ពស់វែកដបោកក្មួយតែមានអ្នកខ្លះក៏ថាបងអើយមិនមែនពស់វែកដបោកទេពស់វែកកបីអព្រោះអីវាមានអសបអសអីចឹងណាតែខ្ញុំក៏មិនច្បាស់ដែរតែបើខ្ញុំធ្លាប់ស្គាល់ពស់វែកដបោកវាវាសបល់វាពណ៌រាងដីបងប្អូនពណ៌រាងដីលបាយហ្នឹងពណ៌ដូចដីហ្នឹងភាគច្រើនគឺពណ៌ហ្នឹងតែមានបងប្រុសម្នាក់ទៀតគាត់ថាវាផ្លាស់ប្ដូរពណ៌សម្បុរវាទៅតាមអាកាសធាតុភ្លៀងអញ្ចឹងខ្ញុំអាចជឿដែរព្រោះអីវាចេះវាវាទន្ទឹមសក់ហើយហើយអញ្ចឹងទៅខែនេះវាទន្ទឹមសក់ហើយវាទន្ទឹមក្រុងកូនក្រុងអីឲ្យញាស់អីវាទន្ទឹមចេញពីរុនទេបងប្អូនបើខ្ញុំដើរឆ្លោះប្រហែលខែនេះមិនដែលជួបទេទន្ទឹមជួបប្រហែល3យប់4យប់នេះដូចជួបផ្ទួនផ្ទួនមួយយប់មួយយប់មួយតែវាអត់ធំបងប្អូនប៉ិនប៉ិនមេជើងអញ្ចឹងតែដល់ពេលយើងថតគៀកវារៀងឃើញធំដែរតែបើអាមួយនេះប្រហែលជាលបាក់ចូលជិត1គីឡូដែរបងប្អូនអាមួយនេះហ่ะធំគួរសមហើយបើខ្ញុំឃើញអាពុះវែកពុះវែកនេះយើងរៀងប្រយ័ត្នជាងសកាចាស់អសកាចាស់និងពុះវែកយើងប្រយ័ត្នមានពីរភាគមានអមានពីរពីរដអពីរពីរវគ្គអញ្ចឹងណាអសកាចាស់យើងប្រយ័ត្នជាងគេអាពេលយើងដើរជន់វាតែបើថាវាហក់មកខំយើងហក់មកព្រុសពឹសដាក់យើងអត់ដូចពុះវែកទេអញ្ចឹងបើពុះវែកវាអាចស្ទុះបកក្រោយវាទៅមុខវាមកចំហៀងស្រេចតែចិត្តវា តែបើសកាចាស់អត់ទេគឺទៅមុខទៅមុខមកមកចំហៀងក៏វាមិនលឿនហើយវាអាឡង់វាវាអត់សូវកម្លាំងដូចពស់វែកហើយយើងសេរីវាបានយកមកដាក់អាតាមដីអាដីដែលថាបងប្អូនយើងគាត់ជួព្រោះឲ្យថ្មីបៃដោះស្រូវពេចពេចបងប្អូនហើយខែនេះបងប្អូនយើងចាប់ផ្ដើមជួព្រោះដោះបដាបដាបងប្អូនហើយតែបើថាដោះខែនេះបងប្អូនបើថារំដួលអាហ្នឹងអត់សូវអីទេបើរំដួលវាដោះមុនក្រោយមានយើងវាយដើមតែបើថាប្រភេទ54ប្រភេទស្រូវខ្លីហើយឃើញដោះដោះមុនក្រោយចេះជាមួយដល់ពេលច្រូតល្អមើលហើយដឹងអាចេញរីកន្លងពេញណាពេញណីអាស្រូវសុតមិនក៏រីកន្លងខ្ចីផងទុំផងពេញយ៉ាងហ្នឹងដែរបងប្អូនហើយនេះបងប្អូនមើលនេះនេះអាអាកាឡាខាន់ខាន់ខាងក្រោយវាហ្នឹងអូវារៀងឆ្នោតតឹងតឹងស្ឌីពោះសានពោះសាំងអាសសបងប្អូនតែពោះនេះខ្ញុំក៏មិនច្បាស់100%ដែរព្រោះអីមានបងប្អូនខមមិនប្រាប់ច្រើនថាអានេះពោះវែកកបីទេអូវែកកបីខ្មៅរៀងវែងអញ្ចឹងតែបាតក្រោមវាសបងប្អូនវាអត់ខ្មៅរលទាំងអស់អញ្ចឹងខ្ញុំខ្ញុំ50 50ទេវែកដបោកក៏50វែកកបីក៏50ដែរតែតែអាមួយនេះអសបបងប្អូនបើអសអូគេថាជាគេថាអសអូអាហ្នឹងពោះវែកកបីតែខ្ញុំខ្ញុំសង្កេតមើលក្បាលពោះវែកកបីវារៀងស្រួយជាងក្បាលពោះវែកកបោដបោកបើក្បាលពោះវែកដបោកវារៀងកំែងនេះបាតក្រោមវាហ្នឹងសបងប្អូនវាសអញ្ចឹងនេះសអញ្ចឹងវាយើងយើងថាងពោះវែកពោះវែកនេះចុះពោះវែកដបោកចុះតែតែអានេះវាមានអសបតែបើបើមួយទៀតគេគេឃើញគេសម្គាល់អាកន្លែងវាបើកកាពេបើកកាពេគេថាអសអូសអូហ្នឹងលេខ0ហ្នឹងគេថាអូគេថាពោះអូអូពោះវែកកបីហើយហើយសួរអារម្មណ៍បងប្អូនដែរនេះយើងដាក់អន្ទឹមគ្នាមកយើងដាក់អន្ទឹមគ្នាសកាចាស់និងពោះវែកពោះវែកអូពោះវែកហ្នឹងបងប្អូនខ្លាចមួយណាជាងហ្នឹងអារម្មណ៍របស់បងប្អូនណាគាត់ណាខ្ញុំសួរលេងនេះបងប្អូនឆ្លើយក៏ឆ្លើយបងប្អូនមិនឆ្លើយក៏អត់អីដែរជួយខមមិនប្រាប់ផងអញ្ចឹងណាតែបើខ្ញុំវិញអាពីរនេះខ្ញុំខ្ញុំមានអារម្មណ៍ថាខ្លាចខ្លាចជាងគេខ្លាចខ្លាចពោះវែកអាពោះវែកនោះអាពោះវែកពោះវែកបើនិយាយទៅបើសកាចាស់អត់សូវខ្លាចទេដោយសារអីសកាចាស់យើងជួបញឹកតែបើពោះវែកដូចខ្ញុំថាអញ្ចឹងវាមានអាឡង់មកក្រោយមកមកក្រោយភាកច្រើនហើយយើងពេលដែលយើងប៉ះវាអីអញ្ចឹងយើងអាចចូលទៅថតគៀកវាបានទេវាអាចឆ្លៀតឱកាសព្រោះពឹសព្រោះអីដើម្បីការពារខ្លួនវាតែបើសកាចាស់អត់ទេបងប្អូនសកាចាស់តែមុខទៅណាទៅហ្នឹងហើយហើយគិចយើងណាវាអត់សូវមកញ៉ៃញ៉ៃជាមួយយើងទេគ្រាន់តែកលេចឃើញយើងប្រាស់អាយុហើយតែគ្រាន់តែសកាចាស់វាគ្រោះថ្នាក់វាវារត់ថ្នាក់រួចពីយើងថងថាពេលខ្លះវាចេញដេកក្រាកឆ្ងាយរត់ណាពេលវាកលេចឃើញយើងវាសងំវាស្មានតែយើងមិនឃើញវាអីចឹងវាធ្វើស្ងៀមអញ្ចឹងវេនស្ងៀមតែអាវេនស្ងៀមហ្នឹងគ្រោះថ្នាក់ណាបងប្អូនពេលយើងដើរជន់ដើរអីអូអាហ្នឹងអត់បានទេវប់ខំវប់ហើយសំបីតកោក៏អញ្ចឹងដែរអត់បានទេខំលឿនណាតែបើហើយបើសកាវានេះចិត្តសក់ហើយបងប្អូនចិត្តសក់ហើយអសកាចាស់មួយនេះហើយបើអាវ័យកបីនេះនេះអាកន្លែងអាកន្លែងធំជាងគេនេះអាកន្លែងខ្ញុំក្តាប់ហ្នឹងស៊ីកដោបងប្អូនពេលខ្ញុំកាត់កាត់នេះហើយកាត់វាហើយខ្ញុំខ្ញុំច្បូតកបោចេញក៏ដោបកង់ប៉ុណ្ណានៃវាលេបហើយវាលេបលេបលេបហើយវានៅវារួចទៀតបើអានេះបើវាវាលេបហើយហើយចឹងវាវាររុនដេកររុនអីចឹងណាព្រោះអីខែនេះខែវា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 ភ្ញាស់កូនភ្ញាស់អីវាបងប្អូនតាមដវោកតាមអីចឹងហើយប្រហែលជាកន្លះខែមួយខែទៀតប្រហែលជារោលេងបានទេបងប្អូនដោយសារអីស្មៅវាដុះវាដុះតាមភ្លឺវាច្រើនស្រូវក៏ចាប់ផ្ដើមច្រើនទៅច្រើនទៅអញ្ចឹងវាចាប់ផ្ដើមបាំងងឹតមើលលេងឃើញហើយអញ្ចឹងវីដេអូចេះតែធ្វើឲ្យបងប្អូនមើលលេងលេងទេបងប្អូនអើយបើសិនជាស្រឡាញ់ចូលចិត្តគ្រប់ត្រូលអីសូមជួយ like page follow ហើយនឹងចុច subscribe channel YouTube ខ្ញុំម្នាក់មួយផងហើយបងប្អូនមើលនេះអាអាពីរនេះអាពីរនេះយើងមើលថាថាអាកន្លែងប៉ោងប៉ោងពោះវែកហ្នឹងវាវារៀងលេបកដោអញ្ចឹងតែបើខ្លួនធំចាញ់សកាចាស់ទេតែដល់ពេលយើងយកទៅថ្លឹងសកាចាស់អត់ធ្ងន់ដូចវាទេអពោះវែកវាសាច់ណែនជាងតែបើសិនជាគ្រឿងក្នុងខ្លាញ់អីសកាចាស់អេមជាងហើយបើសិនជាយើងធ្វើឆាប់បានហូបហុយលឿនជាតិចាញ់សកាចាស់សកាចាស់លឿនជាងឆ្ងាយកាចាស់ដាច់តែទឹកព្រៃមកយើងតែបើថាអាពោះវែកនេះអត់ទេបងប្អូននៅស្បែករឹងកញ្ជ្រឹះវាសុកចិត្តផុយសាច់ក្នុងវាអត់ផុយស្បែកទេណាហើយយកមកអូបើសកាចាស់លឿនណាតាសំបីតែយើងឆាឆាដាច់ទឹកព្រៃបន្តិចបន្តួចយើងបាទហើយ បើគ្រឿងក្នុងវិញអត់តន់សកាចាស់ទេសកាចាស់គ្រឿងក្នុងឆ្ងាញ់ណាគ្រឿងក្នុងមានខ្លាញ់មានថ្លើមមានថកក៏ធំអកាពះពវៀនវាហ្នឹងយើងឆូតច្បាច់អំបិលច្បាច់អីមកបងប្អូនអើយហើយបន្ទាប់មកនេះយើងដើររទៀតហ្នឹងបងប្អូនចេញពីហ្នឹងទៅយើងដើររទៀតចាំមើលវាមានជួបអីទៀតអត់អីអត់ចឹងណាហើយយើងចេះឈួលមើលឆ្វេងស្ដាំទៅដើមឈើដើមអីហ្នឹងមើលទៅវាហើយដល់ពេលចេញពីហ្នឹងទៅបងប្អូនជួបពុះព្រែងមួយទៀតហើយពុះព្រែងនេះផងដែរធំធំគួរសមមិនធំគួរសមទេធំដែរហ្នឹងឯងបងប្អូនអធំជាងមេជើងបន្តិចតែតែមិនដឹងល្មិចទេខ្ញុំពុះព្រែងមានបងប្អូនខមមិនចង់បានដែរតែខ្ញុំដូចអត់ដាច់ចិត្តពីវាបងប្អូនដូចថាវា slow វាអត់ចេះធ្វើអីផងហើយខ្ញុំចេះຕົកទៅហើយនឹងឃើញវានឹងចាក់បង្អើលវាទៅចូលរនបាត់ចឹងទៅហើយបន្ទាប់ពីចេញពីហ្នឹងទៅយើងដើរទៀតថាដើររលិចរកើតឈូលលិចឈូលកើតឃើញទៀតបងប្អូនឃើញអាអាពុះព្រៃនឹងមួយទៀតហ្នឹងបងប្អូនហើយពុះព្រៃហ្នឹងក៏មិនតូចប្រហែលដែរឃើញយប់នេះឃើញរៀងធំធំគ្រាន់ធំធំគ្រាន់ហ្នឹងបងប្អូនអពុះព្រេងនេះអាមួយនេះក៏រៀងធំដែរដល់ទៅពេលវាររុនវាររុនអត់ឃើញយើងចាក់ពេលនេះវាចេញទៅនោះចាក់ទៅនោះវាចេញតែអត់ទៅណាឆ្ងាយហើយដល់ទៅពេលគេផ្អើលយើងអាកតុយគេណាគេធ្វើត្រកតុយគេគេធ្វើត្រដោយអាដោយអាពុះពុះស្រុកគេពុះកណ្ដឹងហើយពុះកណ្ដឹងនេះធំណាស់តើបងប្អូនប៉ុនមេជើងដែរណាហើយពុះព្រេងប៉ុណ្ណឹងចាប់ទុកតែធំហើយហើយហើយវាតលិចតកាតលិចតកើតាគៀនគៀនអត់ទៅណាទេតរំគ្នាររុនឃើញភ័យលេងណាស់អីនោះមើលក៏ឈិញឈុញម៉ាខ្ញុំចេះតែនេះហើយអាកតុយគេហ្នឹងគេធ្វើដូចពុះកណ្ដឹងអញ្ចឹងណាហើយដល់ពេលគេររុនឃើញផ្លុកបងប្អូនអើយហើយ បើបើ ដល់ពេលអញ្ចឹងទៅបងប្អូនសួយខ្ញុំការពិតយប់ហ្នឹងមិនមែនបានតា ហើយអាមួយ អូសកាចាស់ហ្នឹងមួយពោះវ័យដបោកហ្នឹងពោះវ័យដបោកហ្នឹងមួយទេបងប្អូនបានសងសឿមួយទៀតខ្ញុំចាប់បានតែអាកាបូបខ្ញុំខ្ញុំដាក់កាបូបស្ពាយហ្នឹងមិនដឹងថាល្មិចវាវាចេញរួចហើយវាចេញរួចវាអត់មានវាចេញពីខ្លួនយើងធ្លាក់លន់ដឹបលន់អីឲ្យយើងដឹងខ្លួនទេបាត់ឈឹងបណ្ដោយមិនដឹងថាទៅខាងណាសួយចុយខ្ញុំដល់កងបងប្អូនអើយ ចាប់បានសងសឿមួយ ឃើញនេះបណ្ដោយក្តៅក្រហាយបណ្ដោយហើយពោះសាំងហ្នឹងធំជាងអាពោះវែកនេះទៀតពោះសាំងហ្នឹងប្រហែលជាចូល1គីឡូកន្លះដែរហ្នឹងបងប្អូនទាំងព្រឹកឡើងដឹងអាជាតិហើយដល់ស្ងោជ្រក់ដឹងអាអែម ពីនឹងយកមួយណា មែនណាដើរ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 ចុយកបោបដូចជារៀងស្រាលដល់ហើយស្ទាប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 បាត់ហើយនេះនេះនេះវាចេញតាមនេះបងប្អូនចេញអាអែបរឺតហ្នឹងហ្នឹងអាអែបរឺតហ្នឹងនេះអារឺតបន្តិចហ្នឹងរុនប្រប៉ុណ្ណឹងវាចេញរួចខ្លាំងដោយថាវាចេញទៅក្បាលវាដល់ដីវាតម្លាក់ខ្លួនមកវាអត់លឺស្នូបងប្អូនហើយខ្ញុំចាដើរទៅផ្លើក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 មានបានចាប់អារម្មណ៍ស្អីមានអីបាន2មកផ្ទះហ្នឹងឯងហើយមកផ្ទះវិញបងប្អូនអើយមិនមែនតាយប់ម៉ោង10ម៉ោង10ទេណាម៉ោង3ម៉ោង4ណាបៀតភ្លឺដើររហូតបាន2ហ្នឹងឯងបងប្អូនបែកចង្រៃមកពីខ្ញុំដាក់ដៃស្បែងទៅជីករុនពោះហ្នឹងឯងបានវាអត់ឲ្យខ្ញុំជួបអត់ឲ្យខ្ញុំជួបអត់ឲ្យខ្ញុំឃើញបើសិនជាខ្ញុំអត់ដាក់ដៃស្បែងហ្នឹងទៅបែរជាជួបច្រើនមកទៅអាកម្រងថាងបើសិនជាឃើញនៅក្នុងរុនដល់ជីកហើយអត់ຕົកទេតែដល់ពេលអញ្ចឹងវាអត់ឲ្យឃើញហើយពោះឥឡូវដូចថាវាកូនហើយអីហើយវាត្រៀមសក់ត្រៀមអីដឹងបងប្អូនអត់ចេញទេអាធំធំអាធំធំអត់មានចេញទេមីមេមេធំធំអត់ចេញទេមិនដឹងថាវាបាត់ទៅណាអស់ឬក៏វាភ្លៀងខ្លាំងភ្លៀងអីខ្ញុំអាកាលបាញ់អាកាលជ្រុតស្រូវហើយថ្មីថ្មីសបោឃើញញឹក